បញ្ចាងគតិយកៈព្រាមគាត់ឲ្យទៀន5យ៉ាងបញ្ចៈហ្នឹងប្រែដល់5តើទាយកៈទាយកអ្នកឲ្យអ្នកឲ្យទៀន5យ៉ាងទី1គាត់ណាជំរះស្រូវហ្នឹងខ្ញុំជំរះអាស្រូវច្រូតអាដបងហ្នឹងបើយើងនិយាយថាខែអកអំបុកហ្នឹងហ្មងណាខ្ញុំណាបញ្ចាងគតិយកៈព្រាមគាត់ឲ្យទៀនម្ដងទី1ទី2ពេលដែលយកអាស្រូវនោះមកដល់លានតើមកដល់លានអាស្រូវនោះមកដល់លានយកអាស្រូវនោះធ្វើទៀនម្ដងទី2ទី3ពេលបច្ចាន់ស្រូវញាតិខ្ញុំស្គាល់បច្ចាន់ស្រូវហ្នឹងហើយកន្លែងខ្លះគេដាក់គោដើរជាន់ទៅមកអស់ចឹងទៅហើយស្រុកយើងដូចមិនសូវបានធ្វើចឹងទេណាញោមណាណាងឯងបោកយើងបោកតើអាពេលទី3នេះពេលបច្ចាន់ស្រូវនេះធ្វើទៀនមសាទៀតទី4ពេលដែលយកអង្គដាក់ចូលឆ្នាំងគាត់ធ្វើទៀនម្ដងទៀតទី5ពេលឯគាត់មុននឹងហូបបាយដួសបាយដាក់ចានគាត់ធ្វើទៀនម្ដងទៀតតាព្រាមនេះគាត់ធ្វើទៀនរហូតរាល់ថ្ងៃរាល់ជីវិតរបស់គាត់តាំងចិត្តថាបើមិនបានឲ្យទានទេគាត់អត់បរិភោគមុនការឲ្យទានឡើយគាត់តាំងចិត្តអញ្ចឹងណាញោមញោមអើយហ្នឹងសម័យព្រះណាបើសម័យព្រះគាត់នឹងស្អាប់តែថ្ងៃមួយញោមថ្ងៃមួយព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គប្រមាលមើលនិស័យរបស់សត្វឃើញតាព្រាមនឹងត្រូវបានសម្រេចធម៌ជាន់ខ្ពស់ផងអញ្ចឹងព្រះអង្គត្រូវទៅអនុគ្រោះដល់តាព្រាមនឹងថ្ងៃនឹងទៅរៀងជ្រុលម៉ោងបន្តិចហើយតាព្រាមនឹងរបៀបដូចថាម៉ោង9ម៉ោង10ឬម៉ោងមិន10អីចឹងទៅអាសាឲ្យទៀនមានបដិគ្គាអាកមកបិណ្ឌបានអាសាដាក់ហើយហើយបានគាត់ហូបបាយថ្ងៃនឹងចាំអត់ឃើញមករាល់ថ្ងៃគឺមុននឹងឲ្យមុននឹងហូបឲ្យទៀនសិនបានហូបតែថ្ងៃហ្នឹងដូចខ្លោតអីមិនចេះញាតិញោមយល់ពាក្យខ្លោតទេអត់យល់ទេអាត្មាក៏អត់ដែរណាថ្ងៃហ្នឹងវាដូចជាអឺដូចតែថ្ងៃហ្នឹងដូចអត់ជួបលោកអីមិនចឹងដូចអត់ជួបប្រដឹកទីអាកាសអីមិនរាល់ដល់ដល់ម៉ោងមិន10ដាក់ហើយហ៎ហើយដល់ម៉ោងមិន10ដាក់ហើយម៉ោងមិន10ជាហូបហើយពេលលោកមុនតបាត់ហូបហើយតែថ្ងៃហ្នឹងដូចអត់ដូចអត់នាងប្រពន្ធតាបងណាបែបអត់បានធ្វើទៀនទេថ្ងៃហ្នឹងបងហូបបាយថ្មងទៅផែលោកបានមុនមកលោកអាពៀតលោកឈឺអីហើយអញ្ចឹងគាត់ក៏អាប្រថុយហ្មងទៅមួយថ្ងៃទៅបើរាល់ថ្ងៃវាមិនដែលខានអញ្ចឹងសោះអញ្ចឹងមួយថ្ងៃគាត់អង្គុយនៅយ៉រមុខផ្ទះគាត់គាត់អង្គុយបែរមុខទៅរត់ផ្ទះគាត់ហើយប្រពន្ធគាត់អង្គុយជាងផ្ទះបែរមកផ្លូវយល់ទេញាតិខ្ញុំយល់ទេយល់ទេយល់អង្គុយចឹងទេខ្ញុំយល់ទេណាស់ឲ្យដូចឧទាហរណ៍ដល់នេះផ្ទះហើយប្រពន្ធគាត់អង្គុយចេះហើយបែរទៅផ្លូវហើយគាត់អង្គុយចេះបែរមកប្រពន្ធយល់ទេញាតិខ្ញុំយល់ទេយល់ទេអាយល់ទេអាយល់ឲ្យតែយល់ចឹងឆាប់ហ่ะឆាប់ហ่ะឆាប់ហ่ะយល់ទេបងលោកជ្រាបតែពេលហ្នឹងតែងតែកាំងកែកទាយកាព្រាមហូបបាយហើយ
ព្រះហូវែអញ្ចឹងព្រះអង្គក៏យាងមកដល់តែម្ដងឃើញទេពុទ្ធណាពុទ្ធយើងហ្នឹងនេះពុទ្ធយើងហ្នឹងយាងទៅហ្មងហ្នឹងណាញោមទៅដល់ឈរលោកត្រង់ឈរនៅមុខផ្ទះរបស់ព្រាមហ្នឹងបាទមួយអញ្ចឹងទៅលោកឈរចុះមែនទៅលោឡាអីញោមគេឃើញក៏ឃើញមិនឃើញក៏អត់លោកឥឡូវមិនរៀនតាមព្រះអញ្ចឹងមែនទេញោមណាដល់ទៅពេលនាងប្រពន្ធមើលឃើញព្រះទេឃើញចាប់ប្តីប្តីមើលអត់ឃើញទេព្រោះប្តីមើលមកអញ្ចឹងផ្ទះណែមើលក្នុងនេះហ្នឹងឯប្រពន្ធមើលតែផ្លូវហើយដល់ព្រះអង្គហ្នឹងផ្លូវមិនឃើញមែនទេញោមអញ្ចឹងប្រពន្ធគិតផ្លែតតែបើប្រាប់ប្តីថាបងនោះលោកមុនមកអញ្ចឹងសង្ស័យប្តីគាត់ឈប់ហូបបាយហ្នឹងហើយគាត់ខ្មាស់លោកហ្មងព្រោះគាត់ហូបមុននឹងការឲ្យទានទៅហើយមិនសមទេមិនគប្បីទេអញ្ចឹងធ្វើម៉េចចេះឲ្យលោកមុនទៅមុខទៀតទៅថ្ងៃហ្នឹងអត់បានទេអញ្ចឹងក៏សញ្ញោគាត់ហ្នឹងប្រពន្ធតាព្រាមហ្នឹងសញ្ញោព្រះណាញោមសញ្ញោមិនមែនកាយវិការទេខ្លាចប្តីហ្នឹងមិនដឹងញយញាក់មាត់វាចមាត់ឲ្យទៅមុខទៀតនោះទីអាផ្លូវមានទៅមុខទៀតគាត់ញាក់អញ្ចឹងប្រពន្ធលោកជ្រាបថានាងហ្នឹងដេញព្រះអង្គហើយចុះសញ្ញោចឹងទៅហើយមិនដេញមែនទេញោមញោចឹងដាក់ដេញហ่ะអញ្ចឹងពុទ្ធត្រង់កវីបស័យស័កអត់ទៅលោកកវីបស័យស័កចឹងហ្មងហ្នឹងបើហាបស័យស័កហ្នឹងហ่ะញោមមែនប្រកែកហ្នឹងណាស័យស័កប្រែតែក្បាលប្រកែកប្រកែកកេសាហ្នឹងប្រែអសក់ប្រកែកសក់សៃសាក្បាលកុំច្រឡំណាប្រយ័ត្នច្រឡំណាអញ្ចឹងលោកកវីបសៃសាហើយនាងសញ្ញោទៀតលោកនៅពី3ដងវាអស់សំណើចអីគេទៅព្រះព្រះមិនទៅសើចហ្មងញោមដល់សើចគាត់នេះពងហូបបាយពងអោនចានអញ្ចឹងហើយសើចទៅលឺប្រពន្ធខឹងមើលមុខប្រពន្ធហើយវាស្រាប់តែមានអាពន្លឺរស្មី6000នៅមុខប្រពន្ធណែញោមមិនមែនប្រពន្ធនឹងមានរស្មីទេតែរស្មីនឹងរស្មីរបស់ប្រពន្ធចាំងទៅលើប្រពន្ធគាត់នោះអញ្ចឹងគាត់មើលហាអូនឯងសើចអីហើយមិនក៏មុខមានពលឺអញ្ចឹងអីពលឺនេះដូចមែនពលឺប្រពន្ធងាកមកក្រោយឃើញព្រះហ្មងញោមស្ទុះចេញពីកន្លែងហូបបាយមកថ្វាយអង្គមព្រះអង្គអីណាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គមិនគួរណាអីបរិភពមុនការឲ្យទានឡើយអីចឹងណាញោមយ៉ាងហើយអញ្ចឹងក៏យកបាយអាហូបមួយចំណិតអាមិនតាន់ហូបមួយចំណិតយកមកដាក់ហើយកម៉ាទុះព្រះអង្គនោះកម៉ាទុះពេកហើយញោមរឿងហ្នឹងព្រោះណាស់ព្រោះមែនតែនរឿងហ្នឹងចាំមើលថ្ងៃណាមានពេលចាំមកទេសប្រហើយហ្មងព្រោះណាព្រោះណាស់រឿងហ្នឹងញោមហ្នឹងហើយចាំមើលថ្ងៃណាមានពេលមកម្ដុំហ្នឹងចាំទេសប្រហើយហ្មងមែនទេញោមហើយថាឆ្នាំក្រោយបិណ្ឌស្រូវមុនទៀតមកទៀតឡើយណាមកទេសប្រហើយរឿងហ្នឹងហ៎បាទឥឡូវយើងអាចប្រហើយបានទេព្រោះវាកន់ថ្ងៃដែរហ្នឹងមែនទេណានេះគាត់ថាមកសុំកម្មាទោសព្រះអង្គសុំអភ័យទោសព្រះអង្គខ្ញុំព្រះអង្គមិនគួរណាយករបស់ដែលខ្ញុំព្រះអង្គបរិភពឲ្យបាញ់បិញមិនទាន់បានឲ្យទានសោះយកទៅថ្វាយព្រះអង្គនឹងគួរសោះដឹងព្រះអង្គត្រាស់យ៉ាងម៉េចទេមនាលព្រាមតថាគតក្តីសាវករបស់តថាគតក្តីព្រៀបឧបមាទៅនឹងបរិយតតោបច្ចិវកប្រែតអញ្ចឹង
ញោមស្ដាប់ឲ្យតាន់នៃនេះមិនមែនចង់ប្រៀបធៀបប្រែទេព្រះតតោបានន័យថាប្រែតដែលចាំទទួលទៀនអ្នកដតីឲ្យអញ្ចឹងលោកចង់ប្រៀបធៀបថាប្រសងរោស៊ីអីបានទេគឺចាំទទួលរបស់ដែលគេឲ្យតែប៉ុណ្ណឹងយល់ទេញាតិខ្ញុំយល់ទេហើយអបរតតោបជីវកប្រែតនេះគេឲ្យរបស់ល្អក៏មិនសាទរគេឲ្យរបស់កក្រិចក៏មិនសាទរដែរក៏មិនទោមនោះដែរឧទាហរណ៍ថាមិនបានឲ្យកក្រិចម្លេះអត់ហ៊ានស្ដីឲ្យញាតិញោមទេមែនទេញោមចាំមែនទេដាក់អំបិលបុកឆានអំបិលបុកលុះនោះឆានខ្ទេចលុះនោះហើយមិនហ៊ានល្អូទេញោមមិនប្រគេនអំបិលបុកអញ្ចឹងចំណាំទុកបើលោកណាល្អូអញ្ចឹងមិនមែនលោកស្គាល់វិន័យហ្នឹងទេលើអីញោមអើបើល្អូទៅល្អូវត្តយើងហ៎មែនទេអើអញ្ចឹងតែមកទៅកុំល្អូកន្លែងហ្នឹងតែប្រគេនអំបិលឆានអំបិលហើយអត់មានសិទ្ធិទៅថាញោមអាដូចស្ទើទឹកត្រីបន្តិចហ៎មកសុំសុំទៅត្រីតិចមើលហ្នឹងអត់ស្រួលទេណាញោមចាំទុកណាត្រូវបាត់លោកណងណាញោមអេញោមដូចខ្វះម្ទេសហ៎ញោមមានម្ទេសទេមានម្ទេសទេអាហ្នឹងក៏អត់ស្រួលដែរណាញោមឮហ៎ឮអីណែអង្គតកប់ណងអោឮចឹងទៅអង្គតកប់ចឹងបានអាត្មានៅក្មេងលោកលោកថាហែងទៅរកគល់ភ្លើងតិចមកអត់ដឹងអាហ្នឹងទេណាដំបូងលើឲ្យទៅរកគល់ភ្លើងទៅច្រានតែហ្មងទាញមកគល់មកហ្មងដល់មកប្រគេនលោកស្មាលោកយកអាគល់ភ្លើងហ្នឹងយកទៅដុតធូបឬដុតអីទេតាមពិតនោះតើនៅវត្តតាពាំងខ្នាអង្គសោមនេះហ្នឹងហើយយកមកគល់ឡើងលើសាលាឆានកាលហ្នឹងនៅសាលាឆានឈើហុយសលោមចែងមិនឈួតទេម៉េឲ្យចឹងបើគេលបងឲ្យឲ្យយកគល់ភ្លើងបានលោកប្រាប់ណីទៅយល់អូអានេះឲ្យទៅបេះម្ទេសលោកឲ្យទៅបេះម្ទេសយើងវាមិនយល់យកគល់ភ្លើងមកមែនអាហ្នឹងវាមានហែកគេថាវិនិយោកិច្ចកម្មភិរោវិន័យជ្រុះដោយកែកលើអីខ្ញុំចឹងតែព្រាមហ្នឹងគាត់លឺព្រះថាតថាគតដូចព្រះតតោចឹងសាវកថាគតឯងដូចគ្នាចឹងអត់យល់បានព្រះអង្គថាគេប្រគេនរបស់ល្អក៏មិនសាទរគេប្រគេនរបស់កក្រិចក៏មិនទោមនោះប្រសងគឺអញ្ចឹងឃើញទេញោមលើឯងញោមចឹងអត់មានទោមនោះអីជាមួយអើឆាន់ឆ្ងាញ់ឯងស្លោញោមឯងស្លោមអាត្មាឆាន់ចូលមាត់ទេអត់ទេអត់មាត់ឡើយលោកណាមាត់លោកនឹងត្រូវបាត់ទុកគាត់ហ្មងលោកណាមាត់ត្រូវបាត់ហ្មងអាហ្នឹងចាំទុកទៅហើយណាញោមមួយទៀតការដែលយើងត្រូវប្រគេនលោកនេះមិនមែនគាត់ហូបបាយមុនលោកទេពាក្យតែហូបបាយមុនលោកតើតែរបស់ត្រូវប្រគេនលោកឆានតែអស់ហូបឬអស់ឬមិនអស់ច្បល់ចូលគ្នាអូលោកមកលោកមកកុំឲ្យលោកដឹងឆានហ្នឹងឲ្យលោកដឹងដូចប្រែតជាញាតិបាទពុំពិសាអញ្ចឹងហេតុអីបានគាត់ទៅប្រែតកាលនោះគាត់ហូបបាយមើលលោកចាហូបបាយមើលលោកណាដួសពីឆ្នាំងមកហើយយើងដួសឲ្យឆ្នាំងទៅប្រគេនលោកមែនមែនទេមែនអញ្ចឹងទេខុសហើយត្រង់ហ្នឹងឯងញោមសុំបែរតែភ្លក់សម្លោះញោមមិនហ៊ានភ្លក់ផងខ្លាចមុនលោកប្រែក៏ដោយសាបក៏ដោយអាណាហ៊ានភ្លក់មុនលោកឯងបែរខ្លាចទៅប្រែតមែនទេភ្លក់ទៅ
បាទនេះញោមហើយខ្លះតែកដកណាភ្លក់ប៉ុណ្ណាដាក់វែងមកមិនហ៊ានចាក់ទៅវិញអើបើអត់ចាក់ចាក់ចោលទៅបើវែងនោះមិនខាតមួយឆ្នាំនោះណាមែនទេញោមណាភ្លក់ទៅហត់បន្តិចបន្តិចទៅអេដូចប្រែទេមកមកប៉ណ្ណឹងមកប៉ណ្ណឹងទៅហើយលេងខ្លះស្លោអត់ភ្លក់ខ្លះហូបមកលោកមែនទេមែនចឹងទេលឺឯងញោមណែអាហូបមកលោកប្រែជាញាតិរបស់ពុំសាដឹងម៉េចទេព្រះមហាក្សត្រប្រើមនុស្ស 84,000 មេអ្នកនឹងជួយរៀបចំសំខាន់ព្រោះលោករាប់ម៉ឺនអង្គដែរកាលនោះម៉ោងមិន10លោកមកដល់ម៉ោងមិន10លោកមកដល់ត្រៀបត្រាទាំងអស់ចង្ហាននឹងប៉ុន្តែវាមានកូនកូនទាញមុខទាញក្រោយក៏គេថាមិនអាចទេព្រោះចង្ហាននេះព្រះរាជាអ្នកបញ្ជាឲ្យធ្វើតែមើលទៅដូចលោកមិនតាន់មកចាល្បិចឲ្យបន្តិចទៅជែកមួយអញ្ចឹងទៅបើមិនជែកមួយអញ្ចឹងល្បិចសាច់ឲ្យមកដុំអញ្ចឹងទៅតើលពេលរាល់ថ្ងៃវាធ្លាប់មកក្មេងហ្នឹង3ខែកាលហ្នឹង3ខែមែនទេញោមកាលហ្នឹងណូកាលហ្នឹងណូញោមធ្លាប់ស្ដាប់បនជុំបានណូកាលហ្នឹងណូរឿងប្រែតហ្នឹងមែនទេញោមណោះកាលហ្នឹងណូ3ខែណាតើល3ខែញោមម៉ាយថ្ងៃទី1អញ្ចឹងដល់ឲ្យគ្នារាល់ថ្ងៃក្មេងមិនធ្លាប់តែម៉ែបេះប្រអែម៉ែជ្រាបចង្ហាន់ម៉ែអីវាមិនធ្លាប់ទាញមុខទាញក្រោយដល់ឲ្យរាល់ថ្ងៃហេដល់ឲ្យយូរទៅអញដូចអត់ឃើញបាបអីផងបីលោកមកឆានក៏ឆានឯងអត់ឃើញបាបអីផងថ្ងៃក្រោយឲ្យអាសាច់ធំធំម្ដងហេដូចអត់ឃើញបាបអីផងថ្ងៃក្រោយដាក់ឲ្យខ្ទេចហ្មងដល់អស់អញ្ចឹងទៅសាច់សាច់នឹងឆាន់ហូបអអារបស់ល្អល្អហូបអអសល់អាសបកសបកកម៉ែលកម៉ែលដូចថាហូបអាសាច់អស់សោះឆ្អឹងអញ្ចឹងណាញោមយកអាឆ្អឹងដាក់ដុំដុំអញ្ចឹងរៀបចំអស់លោកមកលោកមកឆាន់អាសាច់អស់លីទុកអានោះឲ្យលោកក៏គិតអើអាឆ្ងាញ់ក៏មិនអអអាមិនឆ្ងាញ់ក៏មិនខឹងឆ្អឹងជាងគៀមអានោះក៏លោកគេដូរមុខមហូបដឹករាល់ដងសាច់ឥឡូវក៏លោកគេខឆ្អឹងអីអញ្ចឹងណាជាជក់ញុយញុយមានជាតិដែរបងអោអោះអោះស្អាតហើយអញ្ចឹងក៏ស្អែកឡើងទៀតហេអត់ឃើញបាបទេវ៉ៃអើបើអត់បាបត្រូវហើយដល់មុនចង្ហាន់លោល្អល្អយកទាំងអស់ទុកតែអន់អន់អស់ឲ្យប្រឡូកប្រឡាក់នៅហ្នឹងអស់រៀបឲ្យស្អាតស្អាតនៅហ្នឹងវិញមានចេតនាក្នុងការបរិភពមុនលោកតែម្ដងកញ្ញាញោមអញ្ចឹងបាន3ខែហ្នឹងស៊ីមុនលោកហូអញ្ចឹងទៅឆ្ងាញ់លហូលោកជួឆ្អឹងលហូអញ្ចឹងទៅអាសល់សល់ហ្នឹងគេមូលដាក់ចានចាំមកអាតូមនោះក៏មិនតូមនោះអារីករាយក៏មិនរីករាយឆានចឹងក្រោយដល់ពេលហ្នឹងស្លាប់ទៅទៅប្រែតងអ92ផែនដីប្រែតញោមអានេះគេហៅថាហូបបាយមុនលោកតែគាត់នេះមិនមែនហូបមុនលោកទេមិនមានចេតនាឡើយឮហ្នឹងញោមហើយមិនមែនមកយកអារបស់កំអែលអីសល់ទៅទេហើយមកប្លុកប្លាយកដាក់លោកអត់ទេចឹងក៏មកច្រឡំណាញោមណាណែក៏មកច្រឡំញាតិញោមដែលស្ដាប់លើរឿងនាងបៃក្ដាំងហ៎បៃក្ដាំងហ្នឹងមិនសល់ពីគេមិនសុំមកបានមែនទេញោមហើយមិននាងបៃក្ដាំងដាក់បាត្រះចុះមិនយកបៃក្ដាំងដាក់បាត្រះស៊ីបាយមុនលោកមែនទេចេតនារបស់នាងមិនបានប្រមាថឡើយហើយណែញាតិញោមរឿងហ្នឹងមានច្រើនទៀតណាថ្ងៃក្រោយចាំមកទេសប្រហើយហ្មងព្រោះឥឡូវមកម៉ោងហើយប៉ណ្ណឹងចុះសូមអនុមោទនាបាទអរគុណណាស់ការស្ដាប់ពធពេលនេះហើយចង់ញោមយកស្រូវមកយកមកអាហ្នឹងរឿងញោមឯងអត់អត់ទៅណាញោមណាហ្នឹងហើយក៏ទេសប្រាប់ញោមឲ្យញោមវិភាគឬរឿងហ្នឹងទាំងអស់គ្នាពីការឧបត្ថម្ភចំពោះប្រសង
ខុសឆ្គងអីយ៉ាងណាសូមពុទ្ធបរិស័ទដល់លោកទាំងអស់មេត្តាខន្តីអភ័យទោសសូមប្រគេនបងប្អូនកូនចៅលោកញោមញាតជូនបងប្អូនលោកញោមញាតទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអាយ៉ាងសង្ឃពេលអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង